ជំរាបសួរចាហើយសូមស្វាគមន៍ការវិលត្រឡប់មកកាន់ channel នេះខ្ញុំសាជាថ្មីផងដែរចាហើយនៅក្នុងថ្ងៃនេះខ្ញុំមកធ្វើម្ហូបទៀតហើយចាគឺមុខម្ហូបនេះសាមញ្ញចាហើយដល់បងប្អូនក៏ជួយចិត្តដែរចាហើយកុំឲ្យបងប្អូនចាំយូរនាងខ្ញុំសូមបង្ហាញមុខម្ហូបផងដែរគឺថ្ងៃនេះនាងខ្ញុំនឹងធ្វើប្រហុកចិញ្ច្រាំសាច់ជ្រូកជាមួយនឹងក្រសាំងចាហើយដើម្បីកុំឲ្យបងប្អូនរងចាំយូរចាមកទស្សនាឬគ្រឿងផ្សំទាំងអស់គ្នាចាចំណែកគ្រឿងផ្សំខ្ញុំមានក្រសាំងមានប្រហុកមានខ្ទឹមសនិងម្ទេសស្លឹកខ្ទឹមសាច់ជ្រូក3ជាន់ស្ករសហើយនិងប៊ីចេងចាហើយជាដំបូងខ្ញុំនឹងចិញ្ច្រាំសាច់ជ្រូកមុនចាបន្ទាប់មកបានយើងចិញ្ច្រាំប្រហុកតាមក្រោយចាំមុននឹងចិញ្ច្រាំបងប្អូនហាន់ទូចសិនទៅសម្រាប់ស្រួលចិញ្ច្រាំចាយើងជាសាច់ចេះហើយយើងស្បែកយើងទុកហាន់ស្អាតដាក់នៅលាយជាមួយប្រហុកចាសាច់ជ្រូកយើងបានចិញ្ច្រាំរៀងម៉ត់ហើយអញ្ចឹងយើងទុកម្លាយសិនយកប្រហុកមកចិញ្ច្រាំម្ដងចាប្រហុកនេះខ្ញុំយកពីស្រុកខ្មែរមកអញ្ចឹងវាឆ្អិនអញ្ចឹងច្រាំឲ្យម៉ត់អញ្ចឹងទៅឲ្យមានឆ្អិនស្វាក់បងប្អូនដែលមានប្រហុកហ្នឹងដាក់ប្រហុកគីឡូទិញនៅស្រុកខ្មែរយើងបានដែរចំណែកក្រសាំងមានដាក់ចិត្តមួយស្ព្រីបានក្រសាំងនេះក្រសាំងកក្រសាំងនេះមានអក្សរស
ចូលយើងដាក់ចាំលំបានđể chụp hồi tới về người khó có đã ở bán cha thấy có học ở đây trong bàn trang hái cho nên người đã cho thấyចាសម្រាប់ការចំហុយហើយជា15នាទីទៅ20នាទីចាអញ្ចឹងតិចទៀតមកជួបគ្នាម្ដងទៀតបាន15នាទីហើយខ្ញុំឆែកមើលតិចសិនថាវាឆ្អិនហើយនៅតោះណារៀងនៅតិចទៀតរៀងស្ទើរខ្ញុំដាក់5នាទីទៀតឆែកមើលម្ដងទៀតយើងឆ្អិនហើយចាឥឡូវមុខម្ហូបយើងបានរួចរាល់ហើយចាប្រហុកចិញ្ច្រាំសាច់ជ្រូកជាមួយកាសាំងចាហើយរសជាតិយ៉ាងណានោះខ្ញុំភ្លុកជូនបងប្អូនបានខ្លាំងណាស់តិចធ្វើញ៉ាំផ្ទះចាfavorite នេះខ្ញុំហើយហូបចូលចិត្តបានហូបហ្នឹងបាយពី3ចានអីអត់ដឹងនៅណាសម្រាប់មួយទៀតប៉ុណ្ណឹងខ្ញុំល្មមជូរកល្មមចាហើយអត់សូវប្រៃព្រោះថាដាក់នេះខ្ញុំធ្វើហ្នឹងដាក់ប្រហុកអត់ច្រើនដាក់បន្តិចអញ្ចឹងវាអត់សូវប្រៃវាល្មមឆ្ងាញ់ជួយល្មមបងប្អូនដាក់គ្រឿងតាមប្រហែលនេះខ្ញុំប្រាប់ហ្នឹងទៅប៉ុណ្ណឹងគឺល្មមឆ្ងាញ់ចាវាអត់ប្រៃវាចូលជាតិគ្នាល្អសុំមកម៉ាត់ទៀតឆ្ងាញ់ពេកម្ហូបដែលខ្ញុំចូលចិត្តចាជាចុងក្រោយនេះខ្ញុំសូមអរគុណដល់បងប្អូនដែលតែងតែទស្សនាវីដេអូនេះខ្ញុំហើយនឹង subscribe channel នេះខ្ញុំផងដែរចាចុងក្រោយគឺសូមជូនពរដល់បងប្អូនជំនាញសុខភាពល្អជាពិសេសនោះរកទទួលទានមានបានផងដែរចាសូមអរគុណសូមគោរពលា